ជពីសួរប្រិយមិត្តអ្នកសិក្សាសួស្តីកូនកូនសិស្សានុសិស្សទាំងអស់ជាទីមេត្រីថ្ងៃនេះគឺយើងបានជួបគ្នាជាថ្មីទៀតហើយអឺអ្នកគ្រូជួលថាអ្នកគ្រូកងសុខុមមកពីវិទ្យាល័យបាក់តូកផ្នែកភាសាខ្មែរដែលគ្រូចេញមករៀននៅវិទ្យាល័យបាក់តូកនេះគឺតាំងពីចេញពីសកបជាឡ័យមកគឺយូរក្រាស់ក្រែដែរហើយហើយថ្ងៃនេះគឺយើងបានជួបគ្នាតាមរយៈការថតវីដេអូពីចំងាយខណៈពេលដែលយើងមិនបានជួបគ្នានៅឯសាលាផ្ទាល់កូនណាដោយសារតវិបត្តិសកល អញ្ចឹងហើយបានជាយើងក៏សូមអរំយើងបានសិក្សាជាមួយនឹងក្រុមហ៊ុន Smart ដើម្បីថតជាคลิปវីដេអូនេះឡើងជំនួយដល់ការសិក្សារបស់កូនកូនទូម្បីថាជំងឺវិសាសានទៅវិញក៏คลิปនេះក៏ជាជំនួយស្មាតដៃសម្រាប់ការសិក្សាមួយផ្នែកខណៈពេលដែលកូនទៅសាលាហើយកូនអាចស្ដាប់លោកគ្រូអ្នកគ្រូរបស់កូនខ្លួនយល់នៅពេលនោះគឺយើងអាចយកคลิปវីដេអូនេះមួយផ្នែកទៀតទៅជួយជាជំនួយស្មាតដៃសម្រាប់ការសិក្សាបន្ថែមទៀតនៅកូនណាអញ្ចឹងថ្ងៃនេះគឺយើងបានជួបគ្នានៅក្នុងមេរៀនចាស់ដដែលទេកូន យើងមិនរៀនចាស់ដដែលទេហើយអ្នកគំមិនបានសុខសុខទុក្ខច្រើននេះណាគ្រាន់ថាសូមអធិស្ឋានរាល់កុំឆ្កងជាផ្សាយគឺប្រិញ្ញាបត្រសិក្សាដែលអស់លោកលោកស្រីមានពុទ្ធិគង់គួហើយប្រសិនបើឃើញមានការខ្វះចន្លោះដោយប្រការណាមួយសូមមេត្តាអធិស្ឋានហើយជួយបងពេញបន្ថែមក្នុងនៃស្ថាប័នផងចា៎វិព្រោះដូចជាខ្ញុំធ្លាប់បានប្រាប់ពីមុនឲ្យរាល់ពុទ្ធិដែលខ្ញុំមានគឺมันប្រកបថាខ្ញុំលើកគេលើឯងទេចឹងអ្វីដែលខ្ញុំមាននេះគឺគ្រាន់តែជាមួយចំណាយសម្រាប់ ការបង្រៀនផ្ទេតទៅដល់កូនកូននៅចំនួនក្រោយហើយបងលោកសីអស់លោកលោកសីដែលមានពុទ្ធិគងពូហើយបើសិនជាឃើញមានការខកឆ្កងតណាសូមមេត្តាជួយបំពេញបន្ថែមផងចាសូមអធិស្ឋានចាពីព្រោះយ៉ាងណាក៏នៅតែមានខកមនុស្សមិនមែនថាពួកបិមិជ្ឈាខកទេចាអញ្ចឹងជួយបំពេញបន្ថែមផងព្រោះគេលុះមានខ្វះចន្លោះដោយប្រការណាមួយចាអញ្ចឹងថ្ងៃនេះគឺខ្ញុំសូមប៉ុណ្្នឹងហើយយើងចូលទៅដល់មេរៀនយើងបន្តចាថ្ងៃមុនគឺយើងបានសិក្សាមេរៀនមួយហើយគឺ អឺវិវត្តអសសិលឥឡូវយើងបន្តទៅលើមេរៀនបន្តទៀតណាចាអូខេតោះអញ្ចឹងយើងចូលទៅរំលឹកមេរៀនចាស់បន្តិចមកបើកាលណាយើងនិយាយពីការរំលឹកមេរៀនចាស់យើងត្រូវរំលឹកតដល់អ្វីដែលយើងបានសិក្សានៅក្នុងម៉ោងមុនអញ្ចឹងនៅក្នុងម៉ោងមុនគឺយើងបានសិក្សាលើវិវត្តអសសិលវិវត្តអសសិលគឺយើងនិយាយពីអសសិលសម័យអង្គរកាលណានិយាយពីវិវត្តអសសិលគឺមាន3ចំណែកណាកូនណាអសសិលសម័យអង្គរកោអង្គរនិងអសសិលសម័យទំនើបណាអញ្ចឹង យើងបានសិក្សាពីអក្សរសាស្ត្រសម័យអង្គរឡើងនិកូសូមរំលឹកទៅដល់មេរៀនអក្សរសាស្ត្រសម័យក្រោយអង្គរបន្តិចចាស់អក្សរសាស្ត្រសម័យក៏សូមទអក្សរសាស្ត្រសម័យអង្គរតិចអញ្ចឹងនិកូសួរអ្វីដែលកូនបានរៀនមកមុនណាតើអក្សរសាស្ត្រខ្មែរចែកជាប៉ុន្មានសម័យកាលអ្វីខ្លះអក្សរសាស្ត្រខ្មែរចែកជាប៉ុន្មានសម័យកាលអ្វីខ្លះអក្សរសាស្ត្រខ្មែរចែកជា3សម័យកាលដោយសង្គមខ្មែរដែរសង្គមខ្មែរក៏ចែកជា3សម័យកាលអក្សរសាស្ត្រខ្មែរក៏ចែកជា3សម័យកាលដូច ម so ុនអង្គរសម័យអង្គរនិងសម័យក្រោយក្រោយអង្គរចាស់អញ្ចឹងទី2តើមានបណ្ឌិតល្បីបីណាខ្លះនៅសម័យអង្គរចាស់អូខេនៅសម័យអង្គរមានបណ្ឌិតល្បីបីច្រើនដូចជាបណ្ឌិតជាក់តេអមរភិវៈបណ្ឌិតសិលប្រសោមបណ្ឌិតសិវិចារបណ្ឌិតភូកវេនត្រៈកវិនត្រៈបណ្ឌិតអឺអពរនិងអន្តតិវិជាដើមចាស់នឹងសព្វតែជាអ្នកនិពន្ធជាបណ្ឌិតល្បីហើយស្នាប្រហ័សរបស់លោក គឺនៅមានចាននៅលើផ្ទះសិលាដែលគេហៅថាអសតថ្មឬគេហៅថាសិលាចាចរុកនេះឯងចាអញ្ចឹងគឺលោកគុំសូមរំលឹកតដល់ឲ្យយើងបានរៀនពីម៉ងមុនប៉ុណ្ណឹងសិនណាកូនណាយើងបន្តទៅមេរៀនថ្មីយើងតទៅទៀតអញ្ចឹងនេះគឺយើងវិវត្តសសតកូនវិព្រមមេរៀននឹងដោយគ្រូធ្លាប់ប្រាប់ពីឃ្លីបមុនមុនអញ្ចឹងកូនណាបើកាលណាលោកគ្រូបង្រៀនតាមមួយម៉ោងនោះអោគឺវាច្រើនពេកច្រើនពេកដាក់ទៅចាល់ហ៎ឥឡូវសុំបိတ်តើលោកគ្រូក៏អញ្ចឹងដែរបើសិនជា រយៈពេលវែងពេកតើវាអាចដូចជាបន្ទោសជោះអត់បានណាវាអាចដូចជាទូយល់អត់បានអញ្ចឹងកណាគេចាយជាคลิปខ្លីៗអញ្ចឹងដើម្បីឲ្យយើងងាយស៊ូក្នុងការចាំរៀនហើយគឺយើងអាចចាំបានតោះអូខេឥឡូវយើងមើលពី reward assessor អញ្ចឹងនៅក្នុងមេរៀនពី reward assessor នេះគឺចង់ឲ្យកូនទាំងអស់នឹងដឹងពីដំណើរវិវត្តនៃ assessor ខ្មែរត្រូវដឹងថា assessor ខ្មែរវិវត្តយ៉ាងម៉េចមានដំណើរប្រែប្រួលខុសគ្នាយ៉ាងម៉េចតើកូនណាហើយមួយទៀតដឹងពី assessor សម័យកណ្ដាលអញ្ចឹងតើ assessor សម័យកណ្ដាលនោះគឺយ៉ាងម៉េច អសសសសម័យអង្គអសសសសម័យកដាលនិងអសសសសម័យទុំនៅគឺចែកជា3ហ្នឹងកូនណាអញ្ចឹងអ្វីដែលជាវត្ថុបំណងនៃការសិក្សាមេរៀនវិវត្តអសសសបន្តនេះគឺទី1ឲ្យកូនដឹងពីដំណើរវិវត្តនៃអសសសខ្មែរទី2ឲ្យកូនដឹងពីអសសសសម័យកណ្ដាលអញ្ចឹងនៅពេលដែលយើងបានរៀនយើងប្រកបជាដឹងហេថាអសសសសម័យកណ្ដាលវាមានលក្ខណៈបែបផែនយ៉ាងម៉េចហើយកាលណាយើងមានវត្ថុបំណងអញ្ចឹងណាហើយដាក់មេរៀនមកសិក្សាណា អ្វីដែលជារំពឹងទុករបស់យើងនេះសម្រាប់ការសិក្សានេះគឺកូនអាចទទួលបានពុទ្ធិកੰណតែច្បាស់លាស់ទៅលើផ្នែកវិវត្តអសសិលបានន័យថាអ្វីដែលយើងបានរៀននឹងវាបានផ្ដោតជាចំណេះមួយដ៏ច្បាស់ប្រកបសម្រាប់យើងគឺវិបត្តិអសសិលមួយទីគឺកងកាន់តែបានដឹងបន្ថែមទៅលើអសសិលសម័យកុនដាលអញ្ចឹងនៅពេលដែលយើងបានរៀនហើយយើងដឹងថាអសសិលសម័យកុនដាលនោះវាមានស្ថានភាពវាមានលក្ខណៈសំខាន់វាមានបែបផែនយ៉ាងម៉េចចា៎ អញ្ចឹងឥឡូវយើងចូលទៅមេរៀនយើងតែម្ដងទៅកូនណាកុំអោយចខាត់ពេលបន្តអូខេអញ្ចឹងគឺយើងមើលអសសសសម័យកណ្ដាលគឺសម័យក្រោយអង្គរណាកណ្ណាគឺយាយពីអសសសសម័យកណ្ដាលឥឡូវនិគ្រូលើកយកមកគ្នាមកបើយកប្រាប់កូនសម័យក្រោយអង្គរប្រទេសខ្មែរមានវិបរិទ្ធដោយសារសង្គ្រាមជាហេតុធ្វើឲ្យអ្វីសមបែបយ៉ាងដែលតកតទៅក្នុងអសសសជួបវិបត្តិសម័យក្រោយអង្គរនេះកូនណាប្រទេសយើងជួបកលយុគខ្លាំង ដោយសារតែការទន្ទ្រានឈានពីប្រទេសផងដោយសារតែវិបត្តិផ្ទៃក្នុងផងចឹងហើយបានជាយើងເຄີຍថាអវ័យដែលតេតងទៅនឹងអសសិលណាណាវាជួបនឹងវិបត្តិឧបមាថាមានសង្គ្រាមបើមានសង្គ្រាមអវ័យទាំងនោះដែលតេតងក្បួនច្បាប់អសសិលសមវាត្រូវបបាំងខ្ទេចខ្ទាំហើយហើយបើសិនជាមានសង្គ្រាមកើតឡើងពេលខ្លះក៏អ្វីដែលពុនក៏អាចបាត់បង់ជីវិតក៏ថាបានណាពូយកអត់ដឹងទេតែជាមួយសម័យតតទៀតតែមានអីអឺ ទោះបីជួបវិបត្តិតែក្រវីនីប៉ុនខ្មែរពុំបបងកិច្ចការអសសិលចូលឆ្លើយ។លោកបានខិតខំចងក្រងអត្ថបទរឿងរ៉ាវគាត់ត្រាននៅលើថ្ម។លើជាលើកដັ້ງឬលើសក្ឫតដើម្បីលាតត្រដាងនូវទឹកចិត្តនិងសម្រាប់ទុកជាមតកជាវិភាកទៀងក្នុងវិស័យវប្បធម៌អរិយធម៌ជាតិ។ចំណុចនេះចង់បញ្ជាក់ថាម៉េច?ទោះបីថាប្រទេសជួបនឹងសង្គ្រាមក៏ដោយប្រទេសជួបនឹងបញ្ហាក៏ដោយក៏បន្តែក្រវីនីប៉ុននោះគាត់ มันបានបោះបងកិច្ចការតែពីនជប៉ុនចោលទេនេះគឺជាមនស្សការមួយដល់8សម្រាប់ជាតិហើយពីព្រោះដែលគាត់ធ្វើអ្វីសុបអាចយ៉ាងគឺជាគុណប្រយោជន៍សម្រាប់មនុស្សគ្រប់ចំនួនតរតមុខទៀតវាជាគុណប្រយោជន៍សម្រាប់ជាតិប្រសិនបើនៅក្នុងពេលនោះលោកបោះបងចោលណាអ្វីត្រូវអត់ធ្វើបាត់បងហើយប្រសិនបើអ្វីត្រូវអត់ធ្វើបាត់បងហ្នឹងណាវាអត់មានអ្វីទៅគេដំណើរសម្រាប់មនុស្សចំនួនក្រោយទេអូខេចាជាងឲ្យបានជាលោកខ្មំប្រងចងប្រងខ្មំប្រងស្រាជាក្នុងផងសសេះចានៅលើឲ្យខ្លះ លើក្រាំងលើថ្មអសរថ្មតែហៅអសរថ្មសាជា្រចរឹកណាអញ្ចឹងនៅសម័យកណ្ដាលទៅបន្តបោះបង់សាជា្រចរឹកចោលទេអ្នកគញនិយាយពីដំណើរនៃវិវត្តអសរខ្មែរណានៅលើសាជា្រចរឹកទៅណាការសរសេរលើផ្ទាំងថ្មវាលំបាកក្នុងការស្បស្អាតអញ្ចឹងហើយបានជាគំនិតរបស់បុព្វបរិយយើងណាយើងបានខិតខំធុមួយដើម្បីឲ្យកាយស្រួលពីអាការចារលើផ្ទាំងថ្មក៏ឲ្យមានការលំបាកមកជាងការគេស្រួលចារលើបែបផ្សេងទៀតដែលអាចថាជាមជ្ឈបាយអសរជាងណា ដែលល្អជាងក៏ប៉ុន្តែវានឹងមានបញ្ហាអ្វីកើតឡើងទៀតចាបន្ទាប់មកក៏ដូចជាចាក់នៅលើក្រាំងក៏គេឃើញក្រាំងដែរអា cheese គេហៅថាពីដៅហាមជីស្បែកឆ្កែបាទស្មាទុះដូចចាស់ចាស់គាត់ធ្វើញ៉ៃលេងអញ្ចឹងក្រាំងចាក់នៅលើក្រាំងអាចធ្វើពីស្បែកស្បែកយើងក៏ដឹងដែរចាអួយឬក៏ចាក់លើស្លឹករត់ស្លឹករត់នេះគេហៅថាស្លឹកត្រាំងដែលគេយកទៅចងក្រៀកធុំមិនទៅបិទយ៉ាងម៉េចទៅដើម្បីយកមកចាក់ជាអស្ចារបាន បើសិនជាកូនចង់ដឹងពីរបៀបនៃការចារសកលិទ្ធយ៉ាងម៉េចកូនឧស្សាហ៍បើក YouTube មើលតាក់ទងទៅនឹងការចារណាពុំមានទីបង្ហាញហើយមួយទៀតគឺក្លាយជានឹងវត្តបទស្វ自動ស្របតវត្តអូណាឡោមដូចជាមានក្លាយជាសាស្រ្តាណាជាងកូនអាចទៅមើលបានចាស់ហើយឬសម្រាប់ដើម្បីលាតតាងនៅទឹកចិត្តនឹងសម្រាប់ទុកជាមរតកជីវវិភាគទីនក្នុងវិស័យបព៌តអរិយធម៌ជាតិអ្វីបានថាទុកជាមរតកជីវវិភាគទីន សម្រាប់វិស័យវប្បធម៌អរិយធម៌ជាតិពីពូននៅក្នុងអសសិលទាំងនោះវាក្តោបបញ្ហាទស្សនវិទ្យារូបនៃវប្បធម៌អរិយធម៌របស់ខ្មែរកាលណាអសសិលគឺអ្នកនិពន្ធបងវិលបញ្ហាទស្សនវិទ្យារូបនៃអរិយធម៌ចូលពីពូនអ្នកនិពន្ធគឺជាអ្នកផ្តើសង្កេតក៏វៃគឺជាអ្នកផ្តើសង្កេតដល់សកម្មភាពសង្គមមនុស្សហើយដល់ពេលរាល់ពីអ្នកសង្កេតហើយលោកយកបញ្ហាទៅនឹងមកចងក្រងបញ្ចូលទៅក្នុងស្នាដៃអសសិលវាធ្វើឲ្យស្នាដៃនេះប្រមូលប្រដំតើទស្សនវិទ្យារូបនៃវប្បធម៌អរ អត្តន័យអត្តបតមានលក្ខណៈជារឿងប្រដិទ្ធតាមបែបបរុសិយចិត្តនាទី1គឺអត្តន័យវាមានលក្ខណៈជារឿងប្រដិទ្ធតាមបែបរុសិយចិត្តនារឿងប្រដិទ្ធបានន័យថាប្រដិទ្ធតលលើស្ថានភាពផ្ដិតមួយឬក៏យ៉ាងម៉េចយ៉ាងអត់ដឹងហ៎ព្រោះកណ្ណាប្រដិទ្ធបានន័យថាយកអត្តធិព្ភបីមុខមកប្រដិទ្ធមកបង្កើតឡើងណាហើយរឿងក្នុងជីដកបែបបល័យជីដកជីដកបាទនិយាយពីជីដកទោះជីដកនិយាយពីពុទ្ធនិយមហ្នឹងណាកណ្ណានិយាយពីពុទ្ធនិយមទីមានពុទ្ធនិយមសព្ទ ពុតនយមខ្លាយហើយពុតនយមខ្លាយមានអាខ្លាយធម្មតាហើយនិងខ្លាយគូហេតនិយាយរួមទៅពុតពុតនយមទូជាដកគឺនៅក្នុង10ជាតិជាតិទាំង10របស់បពុរស័កបើពុតនយមខ្លាយធម្មតានោះគឺដូចជានៅក្នុងបញ្ញាសាស្ត្រជាតិដកអឺនិងនឹងខ្លាយគូហេតក៏ក្នុងនានាជាតិដកដូចជា500រឿងអូខេចា៎ដែលស rawd ទៅនឹងគំនិតជីវភាពមនុស្សសម័យនោះបានន័យថារលអវ័យដែលកវ័យនិពន្ធលោកយើងមកបង្ហាញនោះ គឺវាភ្ជាប់ទៅនឹងកត្តាភាពនៃចិត្តមនុស្សនៅក្នុងសម័យកាលដែលកំពុងតែជួបប្រទះឬក៏សម័យកាលរឿងកើតឡើងអូខេតោះអឺអត្តបទច្រើនសរសេរជាពាក្យកាមដែលមានដូចជាបកកាកទេបកពំនោលបកប្រមកើតបកប្រជុំលីលាអញ្ចឹងកាលណាកិច្ចវិจัยពីពាក្យកាមចូលចិត្តសរសេរក្នុងអត្តបទក្រៃនិពន្ធច្រើនថាបក4 5នេះ4នេះបក5បកដែលដាក់ឈ្មោះនៅក្រៅសម័យអង្គកើតតាមសម័យអង្គក៏មិនថាមិនត្រូវដាក់ឈ្មោះទេទើបដាក់ឈ្មោះនៅក្រៅសម័យអង្គគឺបក កកតេពំនោបន្ទោកកប្រមកិតបញ្ជុងលីលាអញ្ចឹងមានបတ်4ឯងដែលលោកតែតែបើនៅក្នុងការសរសេររឿងហើយពីដើមឡើយដោយលោកធំនិយាយតដែលហ្នឹងណាក៏វិញនិពន្ធចូលចិត្តសរសេរអសុសិលជាពាកកហើយពាកកហ្នឹងវាមើលទៅស្ដាប់តន់ណៃណងវាពីពីរួវាជក់ចិត្តចាប់អារម្មណ៍កាលណាលោកសរសេរជាពាកកវាអានហើយវាដូចជាបលិចរូបភាពអ வை មួយធ្វើឲ្យយើងឃើញពួកកម្មនាវិទ្យាអារម្មណ៍របស់នំអញ្ចឹងអ្នកអានអ្នកស្ដាប់អញ្ចឹង ពេលដាក់ហើយធ្វើយើងដាក់ដូចជាឃើញរូបភាពໄວ້មួយនឹងផ្នែកតែម្ដងចាអញ្ចឹងបទទាំងនេះគឺកអ្វីនិពន្ធចូលចិត្តយកមកសរសេរគាត់តែមិនហិញមានតែបទប៉ុណ្្នឹងណាពួកយើងនឹងឲ្យថាមេកាពុលថារបស់ខ្មែរមិនមានប៉ុណ្្នឹងទេមេកាពុលថារបស់ខ្មែរមានច្រើនបទដល់បើតាមការសាស្ត្រាជាដំបងថាមាន14បទ13 14បទចាប់ផ្ដើមពីបទបច្ចាវ័តបទពាក4បទកកតេបន្ទោបន្ទោកប្រមុខកតប្រជុំលីលាពាក6ពាក7ពាក8ពាក9ពាក10ពាក11អញ្ចឹងមកចា ក៏ប៉ុន្តែក្រោយមកមានការសរសេរឃើញថាមានបົດអីបន្ថែម្វឹក្វឹកទៀតហើយបົດទាំងនោះគឺដែលក ავ ិนิពົນច្រើនចូលចិតលើកយកមកសរសេរជាងគេដូចជាបົດកកតេបົດប្រមុខកត់បົດជុងលាលឬក៏បົດពុំណូលអីជាដើមចា៎គាត់អញ្ចឹងគាត់អានអានរឿងទៅដើមគាត់ច្រើនឃើញអញ្ចឹងហើយពេលខ្លះគាត់គាត់ថាអញ្ចឹងគឺអានរឿងពិបាកយល់អញ្ចឹងបើអានជាពាក្យរីទៅងាយយល់ជាងក៏ប៉ុន្តែគាត់ជាយឺមហ្នឹងកំណាបក ავ ិนิពົນធ្វើកំណុំកំហាប់បានន័យថាខ្លៃតែខ្លំបបោបំបញ្ហានៅក្នុង ចឹងអានទៅវាកន្តិភិរុះនាយនាងទៅហើយបើមិនជឿគ្រូទេកូនសាកអានរឿងអទុំទាវមួយស្អានរឿងទុំទាវមួយនឹងបទ២7ណាពេលដែលកូនអានទៅកូនដឹងថាអូវាពិរោះនាយនាងយ៉ាងម៉េចទៅពីពិសេសនៅពេលដែលក្មេងនិពន្ធលោកប្រៀបធៀបទួអង្គនៅពេលដែលគេស្នាហាគ្នាក៏ប្រៀបធៀបទួអង្គដូចជាទុំប្រៀបខ្លួនឯងទៅនឹងអីទាវប្រៀបខ្លួនឯងទៅនឹងអីហើយទៅពេលដែលអានហើយវាប្លែករូបភាពហើយវាហាក់ដូចជាភ្ជាប់ទៅនឹងធម្មជាតិនៃ ការរຸນរើរបស់មនុស្សក្នុងស្ថានភាពជាក់ស្ដែងនៃសង្គមមនុស្សជាតិចាអញ្ចឹងនៅពេលដែលលោកយករឿងទាំងឡាយសរសេរសិល្បៈនេះវិជាការទិញអារម្មណ៍មួយធ្វើឲ្យអ្នកអានស្ដាប់កាន់តែជក់ចិត្តចាប់អារម្មណ៍ហើយយល់នៅសក្តីកាន់តែច្បាស់លាស់មោទនភាពទៅលើសាដៃរបស់កវីនិពន្ធដែលជោគជ័យសរសេររឿងជាពីជាការអឺយើងតទៅទៀតចាអូខេអញ្ចឹងយើងមើលទៅកវីនិពន្ធដែលល្បីល្បីក្នុងសាដៃនៅពេលនោះមានដូចជានានាខ្លះដូចជាអង្គញាចក្រីកៅ អកញាចក្រីកៅនិពន្ធសាស្ត្រាដើររឿងជាពាក្យណាឃើញទេអកញាចក្រីកៅនិពន្ធសាស្ត្រាដើររឿងនេះគឺជាពាក្យប្រាប់ពាក្យសាស្ត្រាណាសាស្ត្រាដើររឿងជាពាក្យបណ្ឌិតកៅនិពន្ធសាស្ត្រាចៃតាត់ជាពាក្យការសទ្ធិពាក្យការទាំងអស់បណ្ឌិតស្អាតឬក៏សំអាតនិពន្ធសាស្ត្រាមុជលិនជាពាក្យការដែរអឺព្រះអរិយគិមរីហិង គណៈជាប្ររីជាជាគណៈសម័យក្លោដងមានជ័យនិពន្ធសាស្ត្រាជនិវងចាភាកកវីយ៉ែមនិពន្ធសាស្ត្រាវិមានច័ន្ទចាភាកអញ្ចឹងកូនឃើញកវីនិពន្ធដែលនៅក្នុងសម័យកណ្ដាលនេះកូនណាសសេសតតែរឿងចាភាកទាំងអស់ហើយចាភាកនឹងគឺជុំកាលនេះរឿងតារាដឹងថាកូនធ្លាប់អានឬក៏អត់ទេដូចជារឿងនេះសាស្ត្រាដើររឿងសតាច័យទតមុជលនឬក៏ជនិវងឬក៏វិមានច័ន្ទ នឹងសពតែរឿងដែលសរសេរជាពាក្យកហើយឥឡូវនេះដូចជាមិនសូវមានអ្នកណាគេចាប់អារម្មណ៍អានទេមកទៅណាអញ្ចឹងបើសុនជិះពេលទៅណែអីកូនអាចទៅរកសុភើទាំងនោះយកមកអានមើលតែវាតិចអារម្មណ៍កូនយ៉ាងម៉េចដែរចាស់អូខេតោះតទៀតហើយនៅមាននៅមានអ្នកនិពន្ធក្នុងសាដែរប្រហែលជាចានទៀតខ្លះស្គាល់ខ្លះក៏មិនស្គាល់ទាំងឈ្មោះទាំងការបរិឆេទខ្លះទៀតនិយាយរួមទៅបើស�តែសង្គ្រាមបើសាស្ត្រវិបັດក្នុងផ្ទៃក្នុងណាអញ្ចឹងវាធ្វើឲ្យអ្វីវាត្រូវបាត់បង់ខ្លះខ្លះហើយ ហើយបើសិនជាបាត់សម្ដៅដើមចង់ទៅក៏អត់ដឹងថានីហបុនឈ្មោះអីក៏បោះឆោតទៅណាទេពេលខ្លះទៀតមានអាចដើរមកចង់បើបាត់ដល់កដាលវាដឹងទៅណាតើនេះយើងក៏អត់ដឹងដែរព្រោះកណ្ណាតាប្រទេសមានវិបាកគឺបញ្ហាសុខសុខគឺត្រូវស្រុតដោយប្រការណាមួយហើយហើយទោះបីថាស្រុតក៏ដោយក៏ប៉ុន្តែក៏ឱ្យនីហបុនយើងលោកមិនបោះចោលកិច្ចការតែនីហបុនទេព្រោះបោះចោលធ្វើអីវាជាប្រយោជន៍សម្រាប់ជាតិបើសិនជាលោកមិនខិតខំប្រឹងប្រែងតែនីហបុនទេសួរថាអ្វីទាំងអស់វាអាចបន្លំទុកដល់ស វាអត់អាចប ursal ទុកអត់សោះថ្ងៃបានទេហើយកូនប្រកាសជីបាត់អត្តសញ្ញាណនៃអសុសលចាល់ហើយចាអូខេអញ្ចឹងអឺក្នុងសម័យនោះគេហៅថាសាស្ត្រាជំនூកពាក្យថារឿងអញ្ចឹងសាស្ត្រាចនវងសាស្ត្រាចេយត៍សាស្ត្រាដើរឿងសាស្ត្រាមូចលិនគេប្រៅពាក្យសាស្ត្រានេះជំនூកពាក្យថារឿងណាហើយដូចជាសាស្ត្រានេះនេះទាំងឡាយនេះកូនអឺគេហៅដូចនេះប្រហែលជាគេសំអាងថារឿងរ่าទាំងនោះចារលើសាស្ត្រាសកល អានិគតបប្រហែលនេះគាត់ណាជាងគេអត់ប្រើពៀកថាចាលើសាស្ត្រាសក្រឹតទេជាងគេប្រោពៀកសាស្ត្រាចំនួនរឿងក៏ប៉ុន្តែនៅក្នុងសម័យកណ្ដាលនេះក៏ដឹងហ َيْ ការកែប្រែប៉ះអូននៃការសសេរអសណាជុំការគេមិនសង្កត់ធ្ងន់ទៅលើសិលាចារឹកខ្លាំងពេកអសថ្មពេកទេគេកាមគេកែមកចានៅលើក្រាំងកែមកចានៅលើសក្រឹតជាដើម អពតតែនៅពេលដែលគេប្រើពាក្យសាស្ត្រានេះគាត់ប្រហែលទេណាប្រហែលគេសំអាងថាអវ័យទាំងនឹងចានៅលើសាស្ត្រាសក្ឫតណាប្រហែលអូសំទុមិនមិនប្រហែលទេវាប្រកបជាចាលើសាស្ត្រានេះណាអញ្ចឹងចាលើសាស្ត្រាមួយទៀតគឺនៅលើផ្ទាំងផ្ព័រគេហៅថាសីលាចារិកគឺវាខុសគ្នាអញ្ចឹងគឺបកគេដោះដូរណាមកលើក្រាំងលើលើស្ត្រាវិញចាស្ទុអឺតទៅទៀតឥឡូវកូនមើលទៅការពង្រឹងពុទ្ធិបន្តិចមកអឺសំដូរយើងមានច្រើនបន្តិចថ្ងៃនេះណា អ so so th ាសសសសម័យកដាលជួបវិបត្តិដោយសារអ្វីម hmm. oh, okay. so, yeah, ៉េចនកនិយាយគាត់អាសសសសម័យកដាលជួបវិបត្តិដោយសារអីនៅពេលដែលប្រទេសជួបវិបត្តិអាសសសប្រកាសជាមានអធិបុលរងរងអធិបុលតាននោះតោះអូខេអញ្ចឹងគឺយើងចម្លើយនេះមកអាសសសសម័យកដាលជួបវិបត្តិដោយសារប្រទេសជួបសង្គ្រាមជាមួយប្រទេសជិតខាងហើយបើកដាលនិយាយពីប្រទេសជិតខាងដែលច្រើនតើមានសង្គ្រាមមានបញ្ហាជាមួយយើងណាគេមិនផុតពីការ ជិបជួបជាមួយនឹងប្រទេសសៀមពីព្រោះធ្លាប់ប្រទេសភូមិផររងជាមួយម៉ែនបើមិនសៀមវៀតណាមក៏ប៉ុន្តែបើនិយាយភាសាសំបញ្ញថាបើមិនសៀមគឺយួនបើសិនជាមិនថៃឬក៏វៀតណាមនិយាយតាមបច្ចេកទេសគេណាអញ្ចឹងវាមូលហេតុអីដោយសារតែមានជោគតកតងគ្នាជាមួយនឹងបញ្ហាព្រំដែនជាមួយនឹងអរិយធម៌អីតកតងនេះទៅក៏តែតែជួបច tranh គ្នាពីវិញសៀមនឹងឯងចាស់អូខេអញ្ចឹងគឺជួបវិបត្តិឯកសារតែប្រទេសជួបសង្គ្រាមជាមួយតែជាតិខាងចាស់អូខេតទៀត តើនៅពេលនោះបណ្ឌិតកអ្វីតើនៅពេលនោះបណ្ឌិតកអ្វីនិពន្ធខ្មែរបបងកិច្ចការតែនិពន្ធចៅដល់រឹតទេប្រវ័យអញ្ចឹងនៅពេលទៅជួបវិបត្តិហ្នឹងកអ្វីនិពន្ធខ្មែរបបងកិច្ចការតែនិពន្ធចៅឬក៏អត់ទេជួយឆ្លើយមើលគាត់គាត់គិតថាគាត់បបងហ៎អឺទៅជាម្យ៉ាងដែរពេលដែលអ្នកគូរនិយាយម្នាក់ឯងហើយឆ្លើយម្នាក់ឯងដល់ដែរណាក៏តែធុុមួយទេគឺវាត្រូវសន្តិភាពថាតែអញ្ចឹងហ៎ណាអញ្ចឹងនៅពេលនោះបណ្ឌិតកអ្វីនិពន្ធនឹងបបងកិច្ចការតែនិពន្ធចៅដល់រឹតទេប្រវ័យ នៅព្រះរាជាណាចក្រកម្ពុជាកំពុងជួបបញ្ហាជាងហើយណាហើយសួរថាគាត់បោះបងកិច្ចការតែជប៉ុនចោលអត់ដើម្បីដើម្បីប្រយោជន៍ទេគាត់ណាថាគាត់បោះបងចោលអត់គាត់ប្រកបជាឆ្លើយបានចុះឥឡូវជាចម្លើយតិចពួកគាត់បានបោះបងកិច្ចការតែជប៉ុនចោលទេអញ្ចឹងយើងហ៊ានកំណត់ថាគាត់មិនបោះបងកិច្ចការតែជប៉ុនចោលទេបានមិនបោះចងចោលប្រុសអីប្រុសកិច្ចការទៅវាសំខាន់សម្រាប់ប្រតិជីវិតពិសេសតេតងទៅនឹងអត្តសញ្ញាណនៃអសរសាស្ត្រជាតិ ដែលរួមចំណែកជួយដល់ការបង្ហាញអឃើញពិអត្តសញ្ញាណនៃវប្បធម៌រីកនេះពួកគាត់មិនបោះបង់កិច្ចការតែនិពន្ធចោលទេព្រោះវាជាអត្តសញ្ញាណណាកូនណាអត្តសញ្ញាណនៃវប្បធម៌បើសិនជាបោះបង់កិច្ចការតែនិពន្ធចោលហាក់ដូចជាគាត់បោះបង់អត្តសញ្ញាណនៃវប្បធម៌ចោលហើយអាសសលជាគ្រឹះជាមូលដ្ឋាននៃវប្បធម៌កូនមើលណាកូនណានៅក្នុងសពដៃអសសលខ្លះកូនឃើញហើយ ទស្សនវិរបរិបត្តិធរទុកបីថាស្នាដៃទោះធ្វើនីតិកម្មពិភពរទេសក៏ដោយក៏ការធ្វើនីតិកម្មពិភពរទេសនោះក៏អ្វីប្រពន្ធប្រើបំនិនប្រសាទរបស់ខ្លួនក្នុងការបនស៊ីរដ្ឋទស្សនវិរ័យធរច្បាស់ឲ្យចូលទៅក្នុងនឹងចរន្តយើងពិនិត្យតែមើលរឿងរាមកេរមួយខ្លួនឃើញអត់ទេបើនិយាយពីរឿងរាមកេរយើងធ្វើនីតិកម្មពីរម័យរដ្ឋវណ្ឌីខ្លួនណាក៏បន្តែសួរថាដល់គងរឿងរាមកេរទស្សនវិរ័យធរច្បាស់ទេច្បាស់ខ្លួនមិនបាច់មើលអីមូតតបរិវិធិជាតភ័ណ្ឌគល់មួយខ្លួនឃើញបរិវិធិជាតភ័ណ្ឌគល់នេះ វិជាអត្តសញ្ញាណនៃទតិយរិដ្ឋមួយដែលខ្មែរតែតនយមប្រពុតប្រតិបត្តិឡើងនៅរៀងរាល់ដើមវសានរដូវអញ្ចឹងវិជាអត្តសញ្ញាណនោះមួយហើយបើសិនជាគាត់មិនខិតខំកិច្ចការតាមយន្តទេហាជិបាត់ទទួលថាយកពីបរទេសក៏ត្រូវតែធ្វើនីតិកម្មធ្វើយ៉ាងណាបនស៊ីផ្នកម្មតិចឲ្យចូលទៅក្នុងនោះដើម្បីឲ្យមនុស្សខ្មែរទទួលយកបានអូខេអញ្ចឹងគាត់របស់បងចោលហ្នឹងណាអត្តសញ្ញាណទៅហ្នឹងគឺមិនបោះបងចោលចិត្តទេតោះទី2ទីសំដៅទី3 តានៅក្នុងសម័យកាលនោះអត្តបទទាំងឡាយច្រើនសរសេរនៅលើអ្វីណាសម័យកាលនោះអត្តបទទាំងឡាយច្រើនសរសេរនៅលើអ្វីហើយនៅក្នុងសម័យនោះគេប្រើពាក្យអ្វីចំនួនពាក្យថារឿងចូលលើទីហរមជែកអូខេអញ្ចឹងសម័យកាលនោះអត្តបទទាំងឡាយច្រើនសរសេរនៅលើអ្វីនោះវិមានសញ្ញា3ប៉ុណ្ណាទី1លឺក្រាំងទី2លឺថ្មទី3លឺស្លឹករត់ ណច្រើនច្រើនសរសេរបាទថាមិនទាំងស្រង់នេះគុនសบายកាលនោះច្រើនសរសេរអត្ថបទច្រើនសរសេរលើໄວគុនអាចគិតបន្តិចគិតឲ្យໄວទៅលើនៅគូបយលអាអាមុនបន្តិចណាគុនអញ្ចឹងច្រើនសរសេរនៅលើអីនៅលើក្រាំងលើផ្ទាំងថ្មដែលខាសសិលាចរិកអសតថ្មណាឬក៏នៅលើស្លឹករិតហើយស្លឹករិតដូចទៅគូប្រាំអញ្ចឹងស្លឹករិតហ្នឹងគឺយើងអឺគេគេមានរបៀបធ្វើគេនឹងគាត់ដឹងឯងគុន ក៏បើតើគូនអាចទៅ search មើលតាម YouTube បានគូនអាចទៅមើលជាក់ស្ដែងនៅឯកន្លែងផលិតទៅណាកន្លែងចាណាមាននៅមានអ្នកធ្វើបន្តអញ្ចឹងមិនបាត់បងតើឯងគាត់យកមួយចំឡាយតិចមកអញ្ចឹងសម័យកាលនោះអត្ថបទទាំង lain ចាំសរសេរទៅលើផ្ទាំងថ្មឬនៅលើក្រាំងឬនៅលើស្លឹករិតអញ្ចឹងបានន័យថានៅចម្រុះគ្នាទាំងបីគ្រាន់ថាមួយដល់វិវាទឥតិពលខ្លាំងជាងគេផាច់ជាសឹករិតណាអញ្ចឹងគេប្រោតពាក្យថាកថាចំនុចពាក្យថារឿងប្រោតពាក្យថាកថាចំនុចពាក្យថារឿង កថ no ាកថាចាប់ចំនួនពាក្យថារឧទាហរណ៍ដូចជាសាស្ត្រាអជ័យទតសាស្ត្រាចនវងសាស្ត្រាដើររឿងនេះប្រើពាក្យកថាចំនួនពាក្យថារឿងហើយនៅខាងនោះឬក៏ហៅថាសាស្ត្រាសាស្ត្រាក៏បានដែរណាប្រើពាក្យកថាចំនួនរឿងប្រើពាក្យសាស្ត្រាណាអញ្ចឹងកថាសាស្ត្រាជ័យទតកុំពីតកតទៅទៅនឹងរឿងជ័យទតសាស្ត្រាចនវងសាស្ត្រាដើររឿងអីជាដើមចានេះ អើយើងមើលមួយទៀតតសសសស្ម័យកដាលនេះមានកអ្វីនិពន្ធល្បីៗណាខ្លះដែលបានបន្សល់ទុកគេសាដៃរបស់ខ្លួនចូលបញ្ជាក់អញ្ចឹងគេសួរថាអសសសស្ម័យកដាលណាមានកអ្វីនិពន្ធណាខ្លះដែលបានបន្សល់ទុកនៅមានបណ្ឌិតមានកអ្វីនិពន្ធណាខ្លះដែលបានបន្សល់ទុកនៅគេសាដៃរបស់ខ្លួនអ្នកចានេះគាត់ចាអានឹងសម័យប៉ុណ្្នឹងគេក៏ត្រាស់បានយូរមិនហ្នឹងគាត់ខ្លះខ្លះហ្នឹងគាត់ណា ប <chat> ាទសម័យកាលក៏ច្រើនត້ອງតាទៀតដែរក្បួនពុន33ក៏ហើយយើងស្គាល់តាមរយៈសម្ដាយរបស់លោកច្រើនចាស់ឥឡូវយើងមើលតិចមកអញ្ចឹងកវីណេតពុន33ដូចជាអង្គញាចក្រេកកៅនិពន្ធសាស្ត្រាដៅរឿងជាពាកកណេមណ្ឌតកៅនិពន្ធសាស្ត្រាចៃតាត់ជាពាកកមណ្ឌតស្អាតឬក៏សំអាតនិពន្ធសាស្ត្រាមុជលិនជាពាកកប្ររយាគិមរិហិងនិពន្ធសាស្ត្រាចិនវងជាពាកក កវាយ okay ញ្ញនិពន្ធសាស្ត្រាវិមានច័ន្ទជាពីកាប់អូខេអញ្ចឹងអឺនៅក្នុងចំលៃនេះកូនមើលឃើញណាកវាយនិពន្ធដែរល្បីមិនមែនតែប៉ុណ្្នឹងទេកូនលើសម័យកណ្ដាលនេះណានៅសម័យកណ្ដាលមិនមែនមានប៉ុណ្្នឹងទេក៏ប៉ុន្តែអ្វីដែលគេចាប់អារម្មណ៍សាស្ត្រាទាំងនេះត្រូវបានផ្សព្វផ្សាយជាសាធិរណៈសាស្ត្រាទាំងនេះត្រូវបានគេយកទៅអឺធ្វើជាជាមធ្យោបាយកម្មសាស្ត្រសាមញ្ញផ្សេងឬក៏សម្រាប់ជាការអប់រំពលផ្ដៅឬក៏សម្រាប់ជាការសិក្សាអីសាជីវបន្តណា ទៅជាសាស្ត្រាដើររឿងអឺជាពីកថានេះជុំកាលយើងមិនបានដឹងអត្ថន័យនៃរឿងយ៉ាងម៉េចទុយកូនមិនបានដឹងអត្ថន័យរឿងយ៉ាងម៉េចទេក៏ប៉ុន្តែវាមានជាលក្ខណៈជាសាស្ត្រានៅក្នុងការកត់សម្គាល់ទៅលើស្នាដៃដើររឿងរបស់ចក្រីកែនេះមួយទៀតគឺបណ្ឌិតកោសាស្ត្រាចៃតាត់សាស្ត្រាចៃតាត់ហ្នឹងក៏ជាពីកាត់ដែរណាមួយទៀតគឺបណ្ឌិតស្អាតឬក៏ហៅថាបណ្ឌិតសំអាតក៏បានដែរមិនមែនសំអាតស្បាតសបាយទេណាពួកគាត់គឺស្អាតឬក៏សំអាត សាស្ត្រមុជលិនជពីកាកនោះសតើរឿងមួយដែលយើងមិនដែលបានអានណាបងណាវាហាក់ដូចជាពេលខ្លះឯកសារនោះមិនសូវមានជាលក្ខណៈសកលទូលំទូលាយយើងពិបាករកដែរហ្នឹងបើបើសិនបានទៅបណ្ណាល័យឬក៏ទៅបណ្ណាកាឯងកូនអាចស ર્ચ មើលរកមើលអាហ្នឹងណាអូខេមួយទៀតគឺកវីយាមពីពុទ្ធសាស្ត្រវាមានចੰជពីកាកដូចគ្នាអូសុំបីទៅនរគ្រូកូនជុងការក៏អត់បានអានរឿងហ្នឹងដែរអូជុងការពេលពលាជុងការវាអត់មានឯកសារអញ្ចឹងទៅហើយបើសិនជាមានបានឯកសារពីណាផ្ទៃមកកាន់តែ អ្នកគ្រូទៅដល់រកដែរតែជួនកាលក្លាសរត់ឃើញទៅចឹងអញ្ចឹងគឺយើងបានណាអឺចំណាទី4គឺតោះឥឡូវយើងចូលទៅកិច្ចការផ្ទះបន្តិចហ្នឹងតោះចូលបងៗនាយរៀបរပ်ឡើងវិញពីអសន្នសិលខ្មែរសម័យកណ្ដាលចាអញ្ចឹងគឺឲ្យកូននាយរៀបរပ်ឡើងវិញពីអសន្នសិលខ្មែរសម័យកណ្ដាលនៅក្នុងកិច្ចការផ្ទះហ្នឹងណាអឺអ្នកគ្រូអត់បានដាក់ចម្លើយឲ្យកូនទេកិច្ចការផ្ទះនេះគឺជាសញ្ញាសួរមួយសម្រាប់កូនកូនយកទៅសរសេរកូនយកទៅធ្វើ ហើយថ្ងៃណាមួយប្រសិនបើនៅពេលដែលវីដេអូនេះត្រូវបានស្អប់ស្ាយទៅកូនអាចមានជាចំណុចសម្គាល់មួយថាអឺបើសិនជាធ្វើកិច្ចការទៅកូនបានអីកូនធ្វើកិច្ចការទៅកូនដាក់ចម្លើយដាក់អីទៅគឺតបទៅនឹងការរៀនសូត្ររបស់យើងវិញមកជួនកាលកូនឆ្លើយទៅកូនអាចបានទទួលពทธิមិនថាពทธิមិនទេជួនកាលកូនអាចបានរង្វាន់អីថែមទៀតចាអញ្ចឹងគឺកិច្ចការផ្ទះនេះកូនយកទៅធ្វើខ្លួនឯងបន្ថែមណាកូនណាហើយយកទៅដល់អត់មានអីបំផាអីពួកខុនទៅគ្រូដាក់ឲ្យនឹងគ្រាន់តែស ਵੇ ទៅលើឲ អោយនិយាយរៀបរាប់ឡើងវិញពីអសរសាស្ត្រខ្មែរសម័យកណ្ដាលអញ្ចឹងកូនអាចនិយាយរៀបរាប់ពីអសរសាស្ត្រខ្មែរសម័យកណ្ដាលវាមានលក្ខណៈបែបផែនយ៉ាងម៉េចហើយដោយរៀបរាប់ច្បិចៗមកមិនបាច់ចាំក្បោះក្បាយរហូតទៅជំពូកធំអីមួយទេមិនបាច់ទេយកតែចំណុចសំខាន់ៗមកហើយនៅពេលដែលកូនរៀបរាប់ទៅកូនអាចបញ្ចូលអ្នកនិពន្ធអាចចូលស្នាដៃរបស់គាត់អីខ្លះមកណាអូខេអញ្ចឹងគឺអឺសម្រាប់អឺមេរៀនអឺវិវត្តអសរសិលនេះសម័យកណ្ដាលគឺលោកគ្រូចប់ប៉ុណ្ណឹងសិនណាកូនណាអញ្ច ហើយយើងនឹងបន្តជួបគ្នានៅក្នុងអសស្សសម័យទំនើបបន្តទៅទៀតចាអញ្ចឹងហ្មងនេះគឺយើងអស់ហើយហើយអ្វីដែលលោកគ្រូចង់បានគឺការខិតខំសិក្សារៀនសូត្ររបស់កូនកូនជាយាមស្ដាប់លោកគ្រូបងជុលទោះបីថាខੂੰងត្រនយ៉ាងណាក៏ដោយលោកគ្រូតែងតែប្រាប់ជំនិចថារៀនសុំឲ្យដូចផ្ទៀងរលឹមចឹងកុំរៀនដូចផ្ទៀងកក់ខែបើសិនជាកូនរៀនដូចផ្ទៀងកក់ខែវិញកូនរៀនតែមកប្រែបាត់មកឆើបបាត់ឥឡូវនេះគឺលោកគ្រូសង្កេតឃើញចឹងឯងជាពិសេសគឺនៅពេលដែល សាលាតាមសាលាយើងតែមានថត Zoom ថតអីដើម្បីឲ្យកូនរៀនតាមនឹងណាតែវាខុសអ្នកទៅជួបមើលលោកគ្រូឃើញទៅជាសំទោសនឹងការមើលគឺធ្លាក់ចុះអញ្ចឹងវាខ្លះកូនគាត់ថាវាបើសាលាតែពេលវេលាអត់មានឬក៏យ៉ាងប្លែកមិនមិនគាត់ដឹងហ៎គាត់សងធុមុខទៀមទាយកឲ្យໄວដែលគ្រូលោកគ្រូអ្នកគ្រូកាត់ខំបងរៀននេះយកទៅសិក្សាទៅកូនឯងហើយទោះបីថាកូនទៅធ្វើបានប៉ុណ្ណាឬក៏មិនបានប៉ុណ្ណាយើងចាំជួបគ្នាតទៅទៀតនៅពេលដែលយើងជួបគ្នានៅឯសាលាវិញហើយពេលដែលកូនមើលទៅ ចឹងថ្ងៃនេះគឺយើងសូមបញ្ចប់អឺវីដេអូអសសុសសម្ាយកណ្ដាលនេះគឺត្រឹមនេះសិនគាត់ណាហើយយើងនឹងជួបគ្នាក្នុងម៉ោងក្រោយទៀតជួបពរឲ្យព្រីមមអ្នកសិក្សាទាំងអស់ជួបតាមសេចក្តីសុខសុខភាពល្អរោគបន្ទោសទៅមានបានជួបពរដល់កូនកូនសិស្សានុសិស្សទាំងអស់សូមឲ្យទទួលបាននៅពុទ្ធិមមសម្រាប់ការយកទៅបន្តការសិក្សានៅពេលខាងមុខតទៅទៀតចា៎អរគុណច្រើនជួបគ្នាម្ងក្រោយចា៎